នាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកមូហេឌីនយ៉ាស៊ីនបានលិលេងចេញពីតំណែងនៅថ្ងៃច័ន្ទទី16ខែសីហាឆ្នាំ2021ក្រោយបាត់បង់ការគាំទ្រពីគណៈបកកណ្ដាណំណាចនេះបើតាមប្រព័ន្ធផ្សព្វផ្សាយម៉ាឡេស៊ីដស្រង់ចេញផ្សាយទៅទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃទី15ខែសីហាឆ្នាំ2021សារព័ត៌មានម៉ាឡេស៊ី Malaysia Kini ដោយបង្ហាញលើការស្រង់សម្ដីពីលោកមហាម៉ាត់រីសូអានមូហាម៉ាត់យូស៊ូវជារដ្ឋមន្ត្រីមេនៅក្នុងជួរគណៈរដ្ឋមន្ត្រីរបស់លោកមូហេឌីន ល <Sess> ោក <Sess> មូហាម៉ាត់រ៉េហ្សូអានបានបន្ថែមថាលោកមូយីឌីននឹងដាក់លិខិតលាយលែងពីតំណែងជានាយករដ្ឋមន្ត្រីម៉ាឡេស៊ីជូនព្រះមហាក្សត្រនៅថ្ងៃច័ន្ទទី16ខែសីហាឆ្នាំ2021នេះនៅថ្ងៃស្អែក របរគឺថ្ងៃច័ន្ទទី16ខែសីហានឹងមានកិច្ចប្រជុំពិសេសមួយរបស់គណៈរដ្ឋមន្ត្រីហើយបន្ទាប់ពីនោះលោកមូហ៊ីឌីននឹងធ្វើដំណើរទៅកាន់ព្រះបរមរាជវាំងដើម្បីដាក់លិខិតលាលែងតំណែងរបស់លោកនេះជាការកោបបញ្ចូលរបរលោករេសួនដែលត្រូវដកស្រង់ចេញផ្សាយដោយសារព័ត៌មានម៉ាឡេស៊ីគីនីប៉ុន្តែមកទូននឹងពេលនេះលោកមហាម៉ាត់រេសួននិងគណៈរដ្ឋមន្ត្រីរបស់លោកមូហ៊ីឌីនមិនទាន់បានធ្វើអត្ថាធិប្បាយអ្វីឆ្លើយតបទៅនឹងការចោបផ្សាយរបស់សារព័ត៌មានម៉ាឡេស៊ីគីនីនៅឡើយទេ។ កម្មវិធីនេះឧបត្ថម្ភដោយធន ieg ា Acilida ATM របស់ធន ieg ា Acilida ដកប្រាក់បានច្រើនរហូតដល់10000ដុល្លារឬ40លានរៀល